កជំងឺរាកជួយខ្ញុំផងតើខ្ញុំកើតអ្វីបានចេះខ្ញុំខ្ញុំកើតអ្វីបានជាខ្ញុំចេះតែឈឺពោះបត់ជើងធំច្រើនហើយសិតតែទឹកអស់កម្លាំងក្តៅខ្លួនឈឺបែបនេះបង្ហាញថាប្អូនកំពុងមានជំងឺរាកហើយខរបៀបព្យាបាលមិនសូវរាកធ្ងន់ធ្ងររាកមិនសូវធ្ងន់ធ្ងរផឹកញ៉ាំបបរក្តៅក្តៅយើងត្រូវឲ្យអ្នកជំងឺផឹកនិងញ៉ាំបានញឹកញាប់រាកខ្លាំងច្រើនដងផឹកទឹកនិងបបរ បងបងបង យក បងអាន ទៅមន្ទីរពេទ្យឬមន្ទីរសុខភាពបើរាកខ្លាំងច្រើនដងត្រូវឲ្យផឹកផងញ៉ាំផងហើយយកទៅមន្ទីរពេទ្យឬមន្ទីរសុខភាពបានទាន់ពេលវេលាយើងត្រូវចងចាំ ផ្ទះណាប កា ង របរិភោគ បងផ្ទះណាណា តែគេ ផ្ទះផ្ទះផ្ទះគេ ត ការបរិភោគចំណីអាហារស្អាតនាំឲ្យមានសុខភាពល្អការបរិភោគចំណីអាហារមិនស្អាតនាំឲ្យកើតជំងឺរាកជំងឺរាកអាចព្យាបាលដោយផឹកផងញ៉ាំផងរាល់ពេលរាកហើយបើធ្ងន់ធ្ងរត្រូវបញ្ជូនទៅមន្ទីរពេទ្យឬមន្ទីរសុខភាពសំណួរចូលជ្រើសរើសពាក្យក្នុងប្រអប់យកទៅបំពេញល្បះខាងក្រោមឲ្យមានន័យត្រឹមត្រូវ ប៊ី មន្ទីរសុខភាពខ្លាំងបាត់បង់ទឹកដូងរាកកម្លាំងបបរអូរីលីកពេលរាកត្រូវគេត្រូវឲ្យផឹកទឹកអូរីលីកឬទឹកឆ្អិនឬទឹកតែឬទឹកទឹកដូងឲ្យញ៉ាំបបរឬស៊ុតព្រោះពេលរាកវាបាត់បង់ជាតិទឹកនិងអស់កម្លាំងដូច្នេះប្រសិនបើមានរាកខ្លាំងច្រើនដងគេត្រូវឲ្យផឹកផងញ៉ាំផងហើយយកទៅមន្ទីរសុខភាពអរគុណ។